nong pi pi bae ka prakut kela chet leuk ti 2 Distinguished guests, ladies and gentlemen, we welcome you to the opening ceremony. Of the Cambodian national flag.
ោសនីយភាពយើងខ្មែរមានគោលបំណងបង្ហាញអំពីការរួមគ្នាសាមគ្គីរបស់យុវជនមកពីគ្រប់ស្រទាប់នៃសង្គមដែលស្ថិតនៅក្រោមឆ័ត្រនៃពូជពង្សវង្សត្រកូលនិងឈាមជ័រខ្មែរតែមួយរួមគ្នាបង្ហាញពីការពេញចិត្តបញ្ជាក់ត្រង់ថាពូជខ្មែរកើតតាមចិត្តហើយធំតែធំរឹងវិញបញ្ជាក់ត្រង់Please have us welcome the parade.
ំប្រាំងបារមីព្រះស្វាទៅឆាប់អើយព្រះវិញ្ញាណណាណខាន់ខ្សាត់ពីអតីតាំងថ្វាយព្រះបច្ច័យជាទីគ្រប់និងទីមេត្រីនេះគឺជាព្រះរាជសកម្មភាពនៃព្រះពិធីប្រទានភ្លើងគប់កីឡាជាតិសូមបងប្អូនអញ្ជើញអបអរសាទរជាថ្មីម្ដងទៀតការប្រកួតកីឡាជាតិលើកទី2ឆ្នាំ2018លោកជំទាវអ្នកអង្គញាបន្តកម្មវិធីអ្នកខ្ញុំមានកិត្តិយសសូមអនុញ្ញាតគ្រប់អញ្ជើញ Ladies and gentlemen នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតេពិតបណ្ឌិតជាសង្គមដល់កម្ពុជាទាំងមូលរួមនឹងវិស័យកីឡាជាតិគុណកីឡាជាតិ2ឆ្នាំម្ដងសាលបងដែលក្រសួងអប់រំយុវជននិងកីឡាកំពុងសូមគោរពសម្តេចអគ្គមហាសេនាបតីដៃជូនសែនលោកសាស្ត្រាចារ្យសៃកុកជីសមាជិកកិត្តិយសនៃក្រុមប្រឹក្សាកីឡាអាស៊ីអាគ្នេយ៍ធ្វើឲ្យវិស័យកីឡាជាតិទាំងមូលមានការរីកចម្រើនផុសផុសក្នុងសង្គមសម្តេចដៃជូនរដ្ឋមន្ត្រីនិងសម្តេចទេពប្រដិតសូមបានប្រកបសុខភាពល្អនិងសុភមង្គលរបស់ប្រជាពលរដ្ឋជារៀងរហូតដើម្បីជាមហាកិត្តិយសដល់ដងម្ដងក្នុងពិធីបើកការប្រកួតកីឡាជាតិបាទសូមគោរពអញ្ជើញសម្តេចដៃជួនរដ្ឋមន្ត្រីមេតាថ្លែងសន្ទរកថាបើកការប្រកួតកីឡាជាតិលើកទី2ជាផ្លូវការសូមគោរពអញ្ជើញសូមអរគុណជ័យយោព្រះរាជាចក្រកម្ពុជាជាការចាប់ផ្ដើមហើយក៏ជាពិធីបញ្ចប់ផងដែរក្នុងនាមរាជរដ្ឋាភិបាលនៃព្រះរាជាចក្រកម្ពុជានឹងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមប្រកាសបើកការប្រកួតកីឡាជាតិលើកទី2ចាប់ពីពេលនេះតទៅសូមអរគុណលើកទី2នេះដោយមិនលំអៀងគោរពទៅតាមបទបញ្ជានៃការប្រកួតនិងក្រមសីលធម៌កីឡាដែលបានចែងការប្រជុំក្នុងការប្រកួតកីឡាអូឡាំពិកSecond one, Mr. Pramoni Odom, World Players. Third one, Mr. Chan Watanar. Nang Prakol, Jazz Kailen, Chivirea Kila Karni, Kila Paitong Rochnam, Machang. Asian Games Gold, only one.Athlete បបផុតរបស់កម្ពុជាដែលគ្រប់គ្រងមានរដ្ឋមន្ត្រីនិងសម្តេចនីហ៊ុនសែន